ជំនាញរដ្ឋបាលប្រៃឈើស្រុកឈ្នួលដែលចាំតែទទួលស្រាប់ស្រាប់កម្លាំងអាវុធហាត់ខេតចុះទប់ស្កាត់បង្ក្រាបបានរថយន្តសាំយ៉ុងដឹកឈើប្រណិតអោយទៅចាំវិញមកទេទៅជាដែលចាំទទួលស្រាប់ស្រាប់មានន័យថាដែលចាំស៊ីបាទអ្នកធ្វើចេះធ្វើទៅបាទនៃព្រឹកថ្ងៃទី21ខែ7បាទឆ្នាំ2018នេះក្រោយពីទទួលបានព័ត៌មានថាមានរថយន្តសាំយ៉ុងដឹកឈើប្រណិតនិងឈើប្រភេទលេខ1លាំងឃ្លុំបាទជាច្រើនគ្រឿងកំពុងចរាចរដឹកជញ្ជូនឆ្លងដែនខុសច្បាប់ទៅប្រទេសវៀតណាមឯកឧត្តមអធិរាជសេនីយ៍ឯកហុងវិណុលមេបញ្ជាការរងកងរាជអាវុធហត្ថលើកទីប្រទេសបានដាក់បទបញ្ជាផ្ទាល់ទៅលោកសានប៊ុនឋានមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះឲ្យចុះទប់ស្កាត់និងបង្ក្រាបរថយន្តសាំយ៉ុងដឹកឈើដែលដឹកមុនពេកបែកកង់បាទដឹកទៅបែកកង់នៅកណ្ដាលផ្លូវពីគ្រឿងនិងស្ថិតនៅចំណុចភូមិស្រែរនាមឃុំខ្សឹមស្រុកស្នួលខេត្តក្រចេះភ្លាមនោះលោកសានប៊ុនឋានមេបញ្ជាការបានចាត់កម្លាំងអាវុធហត្ថខេត្តជាច្រើនអ្នកដឹកនាំដោយលោកវរៈសេនីយ៍ឯកកឹមសាងឡៃបាទកឹមសៀងឡៃបាទមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តក្រចេះបានចុះទៅដល់ទីតាំងរថយន្តសាំយ៉ុងបែកកង់នោះតែត្រូវពួកឈ្មួញដឹកដឹងខ្លួនក៏បានអុកនិងបើករថយន្តទាំងពីរគ្រឿងនោះយកទៅលាក់ទុកតែក្រោយការខិតខំប្រឹងប្រែងរបស់កងកម្លាំងអាវុធហត្ថបានចុះរុករកឃើញរថយន្តដឹកឈើទាំងពីរគ្រឿងបានចាប់រឹបអុកយករថយន្តនិងឈើគ្រប់បាទប្រគល់ជូនជំនាញរដ្ឋបាលព្រៃឈើបានទាំងពីរគ្រឿងដើម្បីចំណាត់ការតាមនីតិវិធីច្បាប់នេះនិយាយទៅខាងរដ្ឋបាលព្រៃឈើក៏ចោមសៀតបាទខាងជំនាញផ្សេងផ្សេងក៏ចោមសៀតបាទដេកចាំតាស៊ីកំអែលពីគេហ្នឹងណាកញ្ញាបាទដេកចាំតាស៊ីលុយអញ្ចឹងហើយអត់គិតខំបក្រាបទេទុកឲ្យពួកគាត់បក្រាបតែនេះគាត់បក្រាបខត់គាត់ផ្សេងអញ្ចឹងអញ្ចឹងបើសិនជាពួកគាត់អត់បក្រាបមានតែក្រាបទេបាទបាទអញ្ចឹងបើថាយើងតែតែឃើញលុយនៅក្នុងស្រុកស្នួលយើងទៅបីទប់ស្កាត់បិទយ៉ាងណាក៏នៅតែបិទចិត្តដែរកញ្ញាទោះបីមិនក៏បិទចិត្តណាអ្នកបាននៅតែបានបាទអាអ្នកចាប់នៅតែចាប់បាទអាអ្នកបើកនៅតែបើកអញ្ចឹងកញ្ញាបាទឥឡូវខាងជីវិតហាក់ខែកនឹងគាត់ងើយងប់គាត់ថាគាត់គាត់អត់នឹងអត់កម្លាំងអត់កម្លាំងចិត្តហ្មងហើយដល់ទៅពេលអាបក្រាបបានទៅអាបក្រាបចេះបក្រាបទៅអាអ្នកប្រឡែងចេះប្រឡែងយើងសួរថានៅស្រុកស្រួលយើងនឹងកម្លាំងសមត្ថកិច្ចពាក់មន្ត្រីជំនាញពាក់ព័ន្ធច្រើនណាកញ្ញាតែយើងមិនតែឃើញពួកគាត់លើកដៃបក្រាបអីទៅឡានបែកកង់នឹងផ្លូវក៏ធ្វើអីមិនចេញរហូតដល់រីកពុនហាត់មកបន្ទប់ស្កាត់បានអញ្ចឹងសួរថាពួកគាត់ជំនាញរដ្ឋបាលព្រៃឈើជំនាញបរិស្ថានខេត្តរដ្ឋបាលខេត្តរដ្ឋបាលស្រុកសួរថាពួកគាត់ទៅធ្វើអីបើដាក់ទៅអត់ប្រយោជន៍ទៅដែរដាក់ទៅអីនាំឲ្យគេមានការរីកគុណអាហ្នឹងអញ្ចឹងបាទបើពាក់ព័ន្ធនឹងការបក្រាបវិញឲ្យសួរនាំឲ្យទៅសួរនេះអត់ទៅសួរលោកឲ្យទៅខាងនេះហើយខាងមន្ទីរកសិកម្មគ្រប់ខាត់មាញ់ខេត្តគាត់មិនមិនយ៉ាងហ្នឹងចា៎បាទគាត់គាត់ដូចអត់រវល់អត់អើពើនៅឯរឿងមាត់ល្មើសព្រៃឈើបាទຕົកឲ្យគេដឹកបញ្ជូនជារៀបជាព្រៃឲ្យมันមានចំណាត់ការឯដល់ទៅពេលមានការរិះគន់តាំងពីថឹកបាទតាំងពីខ្ញាល់ថារិះគន់ចេះចប់បាទអានេះក៏ទៅមែនបាទអ្នកដែលធ្វើកំពុងធ្វើចេះតែធ្វើទៅអ្នកកំពុងផលិតចេះផលិតទៅបាទសមណាស់គេថាសមណាស់ដែលអ្នកដែលមិនគោរពនៅអាអនុសាសន៍របស់សម្ដេចហ្នឹងណាចា៎សមតែចូលមកចាត់វិធានការតាមផ្លូវច្បាប់ពួកគាត់មិនដែលអាចយកច្បាប់យកទៅអនុវត្តម្ដងណាទេចា៎ជាពិសេសខាងផ្នែករដ្ឋបាលព្រៃឈើហ្នឹងនៅហ្មងបាទយើងនិយាយទៅដូចគ្មានការអនុវត្តច្បាប់មិនមានច្បាប់ហើយមិនធ្វើចា៎បាទចាំតែមានគេថាចាំតែមានបទបញ្ជាបានធ្វើចា៎បាទមានច្បាប់ហ្នឹងធ្វើតាមច្បាប់ខ្លះខ្លះទៅលោកអើយបាទ